ស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅថ្ងៃពុធទី6ខែធ្នូឆ្នាំ2017នេះខ្ញុំស្រីលក្ខិណានិងសហការីក្រុមផ្សាយខេមរៈភាសានៃ VOA សូមស្វាគមន៍លោកអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមអ្នកស្រីស៊ូបច្ចិន្នាសូមជូនដើមរឿងនៃព័ត៌មានសំខាន់នៅព្រឹកនេះគណៈកម្មាធិការអូឡាំពិកអន្តរជាតិហាមឃាត់រុស្ស៊ីមិនឲ្យចូលរួមក្នុងការប្រកួតកីឡាអូឡាំពិកក្នុងទីក្រុងភ្យុងចាងប្រទេសកូរ៉េខាងត្បូងលោកតំណាងរាស្ត្រខុនយឺប្រកាសចូលនិវត្តន៍ស្របពេលមានរឿងអាស្រូវផ្លូវភេទមន្ត្រីសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិថាទង្វើនានាដែលបានធ្វើទៅលើជនដំបូងរ៉ូហីងយ៉ាអាចឈានទៅរកអំពើប្រល័យពូជសាសន៍នៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្ទាប់ទៅនេះយើងមានសេចក្តីរាយការណ៍អំពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងប្រាប់ប្រជាពលរដ្ឋកម្ពុជាកុំឲ្យខ្លាចគ្រាប់មីស៊ីលរបស់កូរ៉េខាងជើងនិងសេចក្តីរាយការណ៍មួយទៀតអំពីក្រុមហ៊ុន Facebook ប្រើប្រាស់ប្រទេសកម្ពុជាដើម្បីសាកល្បងទីផ្សាររបស់ខ្លួនលោកអ្នកនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយអ្នកស្រីស៊ូបចិន្តាចាសសូមអញ្ជើញអ្នកស្រីបចិន្តាអរគុណលក្ខណាលោកអ្នកនាងកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington គណៈកម្មាធិការអូឡាំពិកអន្តរជាតិហៅកាត់ថា IOC បានដាក់បំរាមមិនឲ្យប្រទេសរុស្ស៊ីចូលរួមក្នុងការប្រកួតកីឡាអូឡាំពិករដូវរងាដែលនឹងត្រូវធ្វើឡើងនៅក្នុងទីក្រុងភ្យុងចាងប្រទេសកូរ៉េខាងត្បូងនាពេលឆាប់ៗខាងមុខនេះសេចក្តីប្រកាសនេះបានធ្វើឡើងបន្ទាប់ពីកិច្ចប្រជុំរបស់គណៈកម្មាធិការអូឡាំពិកអន្តរជាតិក្នុងប្រទេសស្វីសដែលបានចោទប្រកាន់ថាក្រុមអត្តពលិករុស្ស៊ីបានចូលរួមក្នុងយុទ្ធនាការប្រើសារធាតុញៀនដែលឧបត្ថម្ភដោយប្រទេសរុស្ស៊ីក្នុងអំឡុងពេលនៃការប្រកួតកីឡាអូឡាំពិកឆ្នាំ2014ក្នុងទីក្រុងស៊ូជីប្រទេសរុស្ស៊ីរុស្ស៊ីបានប្រកាសបដិសេធម្ដងហើយម្ដងទៀតថាខ្លួនមិនបានពាក់ព័ន្ធជាមួយនឹងយុទ្ធនាការនោះទេគណៈកម្មាធិការអូឡាំពិកអន្តរជាតិបានដកហូតមេដាយចំនួន11ពីប្រទេសរុស្ស៊ីដែលទទួលបាននៅក្នុងការប្រកួតកីឡាអូឡាំពិកក្នុងទីក្រុងស៊ូជីនិងបានហាមឃាត់អត្តពលិករុស្ស៊ីជាង20នាក់មិនអាចចូលរួមប្រកួតអស់មួយជីវិតតំណាងរាស្ត្រកាន់តំណែងយូរជាងគេបំផុតនៅក្នុងសហរដ្ឋអាមេរិកក្នុងសភាអាមេរិកលោកចនខុនយឺបានប្រកាសចូលនិវត្តន៍ស្របពេលកំពុងមានការចាប់ប្រកាន់ជាច្រើនទាក់ទិននឹងរឿងអាស្រូវបៀតបៀនផ្លូវភេទដែលលោកបានប្រព្រឹត្តចំពោះស្ត្រីដែលបម្រើការឲ្យលោកនៅក្នុងបទសម្ភាសន៍តាមវិទ្យុមួយលោកខុនយឺគ្រប់គ្រងឲ្យកូនប្រុសរបស់លោកចូលកាន់តំណែងជំនួសលោកក្នុងតំណែងជាសមាជិកសភាតំណាងឲ្យក្រុងឌីត្រយនាពេលថ្មីៗនេះស្ត្រីមួយចំនួនបានចាប់ប្រកាន់តំណាងរាស្ត្រវ័យ88ឆ្នាំរូបនេះពីបទបៀតបៀនផ្លូវភេទក្នុងចំណោមស្ត្រីទាំងនោះក៏មានអតីតជំនួយការរបស់លោកគឺអ្នកស្រី Marian Brown ដែលបានថ្លែងចោទប្រកាន់ថាលោក Conyer ដែលជាអតីតប្រធានរបស់អ្នកស្រីតែងតែបៀតបៀនផ្លូវភេទអ្នកស្រីជាច្រើនលើកច្រើនសារអស់ជាងមួយទសវត្សរ៍អ្នកស្រី Brown វ័យ61ឆ្នាំបានថ្លែងនៅក្នុងកម្មវិធី Today របស់ទូរទស្សន៍ NBC ថាអ្នកស្រីត្រូវបានគេបណ្ដេញចេញពីការងារដោយសារតែប្រកែកមិនព្រមឲ្យអតីតប្រធានរបស់អ្នកស្រីបៀតបៀនផ្លូវភេទមេដឹកនាំសភាតំណាងរាស្ត្រខាងគណបកប្រជាធិបតេយ្យលោកស្រី Nancy Pelosi និងប្រធានសភាខាងគណៈបក្សសាធារណរដ្ឋលោក Paul Ryan បានសុំឲ្យលោក Conyers ចោះចេញពីតំណែងមន្ត្រីកម្ពុជាទទួលបន្ទុកផ្នែកសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិលោក Zayed Raad Al Hussein បានថ្កោលទោសទៅលើការធ្វើទុកបុកម្នេញនិងការរីករាលដាលនៃការវាយប្រហារយ៉ាងឃោរឃៅជាលក្ខណៈប្រព័ន្ធប្រឆាំងនឹងពួកជនដំបូងរ៉ូហីងយ៉ាក្នុងប្រទេសមីយ៉ាន់ម៉ានិងចាត់ទុកទង្វើទាំងនេះคล้ายទៅជាអំពើប្រល័យពូជសាសន៍នៅក្នុងពេលចាប់ដ้ามកិច្ចប្រជុំពិសេសរបស់ក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិកាលពីថ្ងៃច័ន្ទស្ដីពីស្ថានភាពបច្ចុប្បន្ននៃជនជាតិភាគតិចរ៉ូហីងយ៉ាកាន់សាសនាអ៊ីស្លាមនៅភាគខាងជើងរដ្ឋរាជខាងប្រទេសមីយ៉ាន់ម៉ាលោក Zayed Raad Al Hussein បានថ្លែងថាមានរបាយការណ៍ដែលគូឲ្យជឿទុកចិត្តបានជាច្រើនអំពីស្ថានភាពសន្តិសុខនៅក្នុងប្រទេសមីយ៉ាន់ម៉ាដែលបានពណ៌នាថាការវាយប្រហារជាបន្តបន្ទាប់នៅក្នុងខែសីហាដោយក្រុមឧទាមគឺមានចេតនានិងសម្ដៅទៅលើជនស៊ីវិលក្រោយពីការវាយប្រហារដោយក្រុមឧទាមលោកបានថ្លែងបន្តទៀតថាសកម្មភាពទាំងនេះបានបណ្ដាលឲ្យមនុស្សជាង600,000នាក់ភៀសខ្លួនចេញពីក្រុងខុកស្បាហ្សាទៅប្រទេសបង់ក្លាដេសដែលក្នុងនោះចំនួនជាងពាក់កណ្ដាលនៃពួកគេត្រូវបានប៉ាន់ស្មានថាជាជនដំបូងរ៉ូហីងយ៉ារស់នៅភៀសខាងជើងនៃរដ្ឋរាខានដោយសារតែគ្មានសមាជិកនៃ
ដោយសារតែគ្មានសមាជិកនៃសហគមន៍អន្តរជាតិណាមួយត្រូវបានអនុញ្ញាតឲ្យចូលទៅកាន់រដ្ឋដាក់ខាញលោក Zayed បានថ្លែងថាគេមិនអាចដឹងពីចំនួនប្រិតប្រកបនៃអ្នកដែលជាប់ឃុំឃាំងចំនួនអ្នកបាត់ខ្លួននិងចំនួនដែលអ្នកដែលត្រូវគេសម្លាប់និងស្លាប់នៅតាមផ្លូវធ្វើដំណើរនោះទេប្រធានាធិបតីទួរគីលោករីជីបតាយីបអឺដូហ្គានបានគម្រាមកាត់ចំណងទាក់ទងជាមួយនឹងអ៊ីស្រាអែលប្រសិនបើលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំទទួលស្គាល់ទីក្រុងយេរូសាឡឹមជារដ្ឋធានីនៃប្រទេសអ៊ីស្រាអែលនោះលោកប្រធានាធិបតីទួរគីអឺដូហ្គានបានថ្លែងថាវិធានការណាមួយរបស់សមាភាគីអាមេរិកលោកដូណាល់ត្រាំដើម្បីទទួលស្គាល់ទីក្រុងយេរូសាឡឹមថាជារដ្ឋធានីប្រទេសអ៊ីស្រាអែលនឹងធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់មនសិការមនុស្សជាតិនៅក្នុងសន្ទរកថាតាមទូរទស្សន៍មួយកាលពីថ្ងៃអង្គារទៅកាន់សភាទូគីលោកអឺដូហ្គានបានព្រមានថានឹងអាចមានផលប៉ះពាល់ទៅលើផ្នែកការទូតប្រសិនបើរដ្ឋាភិបាលក្រុង Washington ចាប់ផ្ដើមអនុវត្តវិធានការនេះលោកអឺដូហ្គានបាននិយាយថាលោកត្រាំទីក្រុងយេរូសាឡឹមគឺជាកន្លែងសុវត្ថិភាពសម្រាប់អ្នកកាន់សាសនាអ៊ីស្លាមលោកបានបន្ថែមថាប្រទេសទូគីអាចនឹងកាត់ផ្ដាច់ចំណងការទូតជាមួយនឹងអ៊ីស្រាអែលចំពោះបញ្ហានេះរដ្ឋាភិបាលសហរដ្ឋអាមេរិកកំពុងឃុំឃាំងជនអន្តរប្រវេសន៍កាន់តែច្រើនឡើងនៅក្នុងសហរដ្ឋអាមេរិកនៅក្រោមរដ្ឋបាលរបស់លោកប្រធានាធិបតីដូណាល់ត្រាំខណៈដែលការបញ្ជូនពួកគេត្រឡប់ទៅកាន់ប្រទេសខ្លួនវិញមានចំនួនតិចតួចនេះបើយោងតាមមន្ត្រីអន្តរប្រវេសន៍សហព័ន្ធដែលបានប្រកាសកាលពីថ្ងៃអង្គារម្សិលមិញនេះទីភ្នាក់ងារអន្តរប្រវេសន៍នឹងគយរបស់សហរដ្ឋអាមេរិកដែលមន្ត្រីរបស់ពួកគេចាប់ខ្លួនមនុស្សដើម្បីបញ្ជូនត្រឡប់ទៅប្រទេសវិញបានឃុំឃាំងមនុស្សចំនួន 144,470 នាក់ដែលកាលពីដើមឆ្នាំទៅមាន 114,431 នាក់34នាក់ប៉ុណ្ណោះដូច្នេះមានការកើនឡើងចំនួន 25% នេះបើយោងតាមទិន្នន័យសម្រាប់ឆ្នាំសារពើពន្ធ2017ដែលគិតត្រឹមថ្ងៃទី30ខែកញ្ញាទីភ្នាក់ងារនោះក៏បានប្រាប់ឲ្យដឹងកាលពីថ្ងៃអង្គារដែរថាការបញ្ជូនមនុស្សត្រឡប់ទៅកាន់ប្រទេសកំណើតវិញមានចំនួនទាំងអស់226,119នាក់ដែលបានធ្លាក់ចុះ 6% បើធៀបទៅនឹងឆ្នាំមុនក៏ប៉ុន្តែទិន្នន័យឆ្នាំសារពើពន្ធឆ្នាំ2017ក៏បង្ហាញដែរថាការចាប់ខ្លួនមនុស្សរបស់ភ្នាក់ងារសហព័ន្ធបានធ្លាក់ចុះ 25% ដោយនៅសល់ត្រឹមតែចំនួន 315,131 នាក់ដែលជាចំនួនទាបមួយក្នុងរយៈពេល45ឆ្នាំនេះទោះបីជាប្រទេសជាច្រើននៅក្នុងពិភពលោកមានការព្រួយបារម្ភចំពោះឥទ្ធិពលនៃអាវុធប្រឡាយរបស់កូរ៉េខាងជើងក្រោយការបាញ់សាកល្បងចុងក្រោយដែលគេជឿថាអាចបាញ់ទៅដល់សហរដ្ឋអាមេរិកដីនាយករដ្ឋមន្ត្រីខ្មែរលោកហ៊ុនសែនបានលើកឡើងថាកម្ពុជាមិនមែនជាគោលដៅរបស់កូរ៉េខាងជើងនោះទេហើយលោកសង្ឃឹមថាការចរចាណាមួយនឹងអាចធ្វើឡើងដើម្បីបញ្ចប់បញ្ហានេះលោកនៅវណ្ណរិននៃ VOA ជួនសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែនបានថ្លែងនៅថ្ងៃអង្គារនេះថាប្រទេសនានាលើពិភពលោកកំពុងមានការភ័យខ្លាចចំពោះការគំរាមកំហែងពីអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងក្រោយការបាញ់សាកល្បងមីស៊ីលឆ្លងទ្វីបដោយជោគជ័យរបស់ប្រទេសផ្ដាច់ការនេះកាលពីសប្តាហ៍កន្លងទៅទោះជាយ៉ាងណាក៏ដោយលោកហ៊ុនសែនក៏បានអះអាងផងដែរថាប្រទេសកម្ពុជាដែលជាប្រទេសតូចតាចនៅក្នុងតំបន់អាស៊ីអាគ្នេយ៍មិនមែនជាគោលដៅនៃការបាញ់កំទេចរបស់អាវុធដ៏មហាប្រឡាយនោះទេថ្លែងទៅកាន់ក្រុមកាយរិទ្ធនិងមន្ត្រីសំខាន់ៗក្នុងមហាសន្និបាតកាយរិទ្ធជាតិលើកទី4នៅក្រុងភ្នំពេញលោកហ៊ុនសែនបញ្ជាក់ថាតកតងជាមួយនឹងបញ្ហាផ្សេងៗរបស់ប្រទេសឬក៏សភាពការអន្តរជាតិដែលកំពុងតែវល់ជុំវិញបញ្ហានុយក្លេអ៊ែររបស់កូរ៉េខាងជើងដែលលើនាំគ្នាខ្លាចនោះចាប់ប្រើខ្លាចយកមែនទេហើយមិនមែនខ្លាចលេងទេតាំងពីកូរ៉េខាងជើងដាក់មកក្របពីអតីតមុននេះឥឡូវគឺចាត់ទុកថាបាញ់ដល់កន្លែងណាក៏ដល់ដែរឥឡូវចាប់ប្រើនាំគ្នាខ្លាចហើយអាឡើងទៅចាប់អាឡើងទៅស្អីនឹងគឺថាពិភពលោកមិនដឹងថាវាទៅជាស្អីទៅហើយឥឡូវនេះគម្រាមគ្នាចុះគម្រាមគ្នាឡើងកូរ៉េខាងជើងគម្រាមពេញមកពិភពលោកនាំគ្នាខ្លាចកូរ៉េខាងជើងអស់ឥឡូវនេះកាលពីចុងខែវិច្ឆិកាកន្លងទៅប្រទេសកូរ៉េខាងជើងអះអាងថាខ្លួនបានបាញ់សាកល្បងកំជ្រួចមីស៊ីលផ្លោងអន្តរទ្វីបធុន Hwasong 15ដែលត្រូវបានអភិវឌ្ឍថ្មីត្រូវបានបាញ់បង្ហោះសាកល្បងដោយជោគជ័យតាមសេចក្តីសម្រេចខាងនយោបាយនិងការវិនិច្ឆ័យខាងយុទ្ធសាស្ត្ររបស់គណៈបកពលករនៃប្រទេសកូរ៉េនៅក្រោយការបាញ់សាកល្បងរបស់ខ្លួនកូរ៉េខាងជើងក៏បានអះអាងថាកំជ្រួចមីស៊ីលផ្លោងអន្តរទ្វីបអាចបាញ់ឆ្លងទ្វីបដល់ទឹកដីសហរដ្ឋអាមេរិកផងដែរ
ការបាញ់សាឡបងកំជ្រួចមីស៊ីលឆ្លងទ្វីបសាជាថ្មីរបស់កូរ៉េខាងជើងបានធ្វើឲ្យមានការខឹងសម្បាពីកូរ៉េខាងត្បូងសហរដ្ឋអាមេរិកនិងក្រុមសម្ព័ន្ធមិត្តដោយពួកគេបានអះអាងថាការនេះជាការគំរាមដល់សន្តិសុខតំបន់ពិភពលោកនិងអាចបញ្ឆេះឲ្យមានភ្លើងសង្គ្រាមផងដែរភ្លាមៗក្រោយពីការបាញ់សាឡបងមីស៊ីលឆ្លងទ្វីបរបស់កូរ៉េខាងជើងសមយុទ្ធរយៈពេល5ថ្ងៃដែលមានឈ្មោះថា Vigilant Act ត្រូវបានធ្វើឡើងដោយកូរ៉េខាងត្បូងនិងកងទ័ពសម្ព័ន្ធមិត្តរបស់ខ្លួនគឺសហរដ្ឋអាមេរិកសមយុទ្ធរយៈពេល5ថ្ងៃនេះបានចាប់ផ្ដើមការពីថ្ងៃច័ន្ទដែលមានការចូលរួមពីយន្តហោះចម្បាំងប្រមាណជាង230គ្រឿងជាមួយគ្នានោះដែរអគ្គលេខាធិការរងទទួលបន្ទុកកិច្ចការនយោបាយរបស់អង្គការសហប្រជាជាតិលោក Jeffrey Feldman នឹងធ្វើទស្សនកិច្ចទៅកាន់ទីក្រុងព្យុងយ៉ាងពីថ្ងៃទី5ដល់ថ្ងៃទី8ខែធ្នូអ្នកនាំពាក្យអង្គការសហប្រជាជាតិលោក Staffan Dujarric បានថ្លែងការពីថ្ងៃច័ន្ទម្សិលមិញថាដំណើរទស្សនកិច្ចនេះធ្វើឡើងដើម្បីឆ្លើយតបទៅនឹងការអញ្ជើញរបស់អាជ្ញាធរក្រុងព្យុងយ៉ាងដើម្បីធ្វើការសន្ទនាលើគោលនយោបាយជាមួយនឹងអង្គការសហប្រជាជាតិទោះជាយ៉ាងណាក៏ដោយលោកហ៊ុនសែននៅថ្ងៃអង្គារនេះសង្ឃឹមថាបញ្ហាឧបទ្វីបកូរ៉េដែលអូសបន្លាយជាច្រើនឆ្នាំនឹងត្រូវបានដោះស្រាយដោយសន្តិវិធីលោកក៏បានថ្លែងលួងលោមដល់ពលរដ្ឋខ្មែរផងដែរថាកម្ពុជាមិនមែនជាគោលដៅរបស់កូរ៉េខាងជើងនោះទេសង្ឃឹមថាពិភពលោកនឹងមានការស្ងប់ស្ងាត់តាមរយៈនៃការសន្ទនាដោយស្មារតីស្ថាបនាហើយប្រហែលជាកម្ពុជាជាប្រទេសទូចមួយមិនមែនជាគោលដៅនៃការវាយប្រហាររបស់នុយក្លេអ៊ែរពីកូរ៉េខាងជើងឬពីភេរវកម្មនោះទេសង្ឃឹមយ៉ាងដូច្នេះទំនាក់ទំនងការទូតរវាងប្រទេសកម្ពុជានិងកូរ៉េខាងជើងដែលកសាងឡើងដោយអតីតព្រះមហាវីរៈក្សត្រនរោត្តមសីហនុត្រូវបានគេមើលឃើញថាធ្លាប់មានសភាពស្អិតរមួតជាមួយនឹងគ្នាក៏ប៉ុន្តែប៉ុន្មានឆ្នាំចុងក្រោយនេះក្រោយការសោយទីវង្គត់របស់ព្រះមហាវីរៈក្សត្រកម្ពុជានរោត្តមសីហនុចំណងការទូតនៃប្រទេសទាំងពីរហាក់ដូចជាមានការសោះអង្គើយជាពិសេសនៅចំពេលការបាញ់សាឡបងកំជ្រួចឆ្លងទ្វីបយ៉ាងកក្លឿនរបស់ប្រទេសផ្ដាច់ការមួយនេះ VOA មិនអាចទំនាក់ទំនងស្ថានទូតកូរ៉េខាងជើងប្រចាំក្រុងភ្នំពេញនិងមន្ត្រីនៃក្រសួងការបរទេសខ្មែរដើម្បីសុំការអធិប្បាយបន្ថែមបានទេនៅថ្ងៃអង្គារនេះទោះយ៉ាងណាក៏ដោយរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាគឺលោកប្រាក់សុខុនធ្លាប់ថ្លែងប្រាប់ VOA នៅក្នុងកិច្ចសម្ភាសន៍ផ្ដាច់មុខកាលពីខែកញ្ញាកន្លងទៅថាកម្ពុជាមិនពេញចិត្តចំពោះការបាញ់សាឡបងកំជ្រួចឆ្លងទ្វីបយ៉ាងកក្លឿនរបស់កូរ៉េខាងជើងនោះទេហើយកម្ពុជានឹងគោរពតាមគោលការណ៍របស់អង្គការសហប្រជាជាតិលោកប្រាក់សុខុនក៏បានបញ្ជាក់ផងដែរថាប្រទេសកម្ពុជាសម្រេចបដិសេធគណៈប្រតិភូកូរ៉េខាងជើងមកកាន់ប្រទេសកម្ពុជាហើយពិនិត្យមើលសេដ្ឋកិច្ចនិងពាណិជ្ជកម្មរបស់កូរ៉េខាងជើងនៅកម្ពុជាផងដែរក្រោយពីកូរ៉េខាងជើងមិនធ្វើតាមសហគមន៍អន្តរជាតិដើម្បីបញ្ឈប់ការបាញ់សាកល្បងកំជ្រួចមីស៊ីលនិងការសាកល្បងកម្មវិធីនុយក្លេអ៊ែររបស់ខ្លួនរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំនៅវណ្ណរិន VOA ថ្មីនេះក្រុមហ៊ុនបច្ចេកវិទ្យាយករបស់អាមេរិក Facebook បានបង្កើតមុខងារថ្មីលើបណ្ដាញរបស់ខ្លួនគឺ Explore Feed ដើម្បីកាត់ចេញការបង្ហោះសារមួយចំនួនរបស់អ្នកមានទំព័រ Facebook ពី News Feed ការសាកល្បងរបស់ Facebook នៅក្នុងប្រទេសទូចទូចចំនួន6រួមទាំងកម្ពុជាផងនោះធ្វើឲ្យមានការរិះគន់យ៉ាងខ្លាំងពីអ្នកជំនាញនិងអ្នកប្រើប្រាស់បណ្ដាញនេះដោយសារតែវាបានធ្វើឲ្យប៉ះពាល់ដល់ការទទួលព័ត៌មានរបស់ក្រុមប្រទេសទាំងនោះលោកនៅវណ្ណរិននៃ VOA ជូនសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅការផ្លាស់ប្តូរសាកល្បងក្នុងការទទួលព័ត៌មាននានាលើ News Feed របស់បណ្ដាញសង្គម Facebook នៅក្នុងប្រទេសកម្ពុជាក៏ដូចជាប្រទេសតូចៗមួយចំនួនផ្សេងទៀតរងការរិះគន់យ៉ាងខ្លាំងដោយក្រុមហ៊ុនបច្ចេកវិទ្យាយក្សរបស់សហរដ្ឋអាមេរិកដែលគេទទួលស្គាល់ថាបានបើកឲ្យមានការភ្ជាប់ទំនាក់ទំនងយ៉ាងទូលំទូលាយត្រូវដើរថយក្រោយទៅវិញហើយផលិតផលរបស់ខ្លួនត្រូវរងការរិះគន់យ៉ាងខ្លាំងចំពោះការមិនផ្ដល់ដំណឹងឲ្យអ្នកប្រើប្រាស់មុនការសម្រេចចិត្តនិងបែងចែកព័ត៌មានរបស់ខ្លួនធ្វើឡើងប្រទេសដែលស្ថិតនៅក្នុងបញ្ជីសាកល្បង News Feed របស់ Facebook រួមមានប្រទេសស្រីលង្កាប្រទេសបូលូវីស្លូវ៉ាគីសេប៊ីប្រទេសកាតេម៉ាឡានិងប្រទេសកម្ពុជា
ការផ្លាស់ប្ដូរដែលធ្វើឡើងនៅពាក់កណ្ដាលខែកញ្ញាកន្លងមកនេះគឺมันបានប្រាប់ឲ្យអ្នកចែកចាយព័ត៌មានឬអ្នកប្រើប្រាស់នៅក្នុងបណ្ដាញសង្គម Facebook បានដឹងពីការប្រែប្រួលក្នុងការចែករំលែកព័ត៌មាននៅលើ News Feed របស់ខ្លួននោះទេដំណឹងសំខាន់តែមួយគត់ដែលក្រុមហ៊ុន Facebook បានឲ្យដឹងគឺតាមរយៈការបង្ហោះព័ត៌មានលើ blog ផ្ទាល់ខ្លួនរបស់ប្រធានគ្រប់គ្រងផ្នែក News Feed គឺលោក Adam Mosseri ដែលព្យាយាមមិនផ្ដល់សម្ភារដល់ក្រុមអ្នកសារព័ត៌មានឆ្លើយតបទៅនឹងការតិចតៀនរបស់អ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ចំពោះការផ្លាស់ប្ដូរថ្មីរបស់ Facebook ដោយមិនបានជូនដំណឹងជាមុនលោក Adam Mosseri បានសរសេរក្នុង blog ផ្ទាល់ខ្លួនរបស់លោកកាលពីចុងខែកន្លងទៅក្នុងន័យដើមយ៉ាងដូចនេះពួកយើងតែងតែទទួលស្ដាប់យោបល់ពីសហគមន៍របស់យើងអំពីវិធីសាស្ត្រដើម្បីធ្វើឲ្យមានការប្រសើរឡើងក្នុងការផ្ដល់ព័ត៌មាននៅក្នុង News Feed ចម្ងល់តាក់ទិននឹងហេតុអ្វីបានជាក្រុមហ៊ុន Facebook សម្រាប់ការផ្លាស់ប្ដូរសាក់លបងនេះចំពេលដែលមានការបង្ក្រាបឬសារព័ត៌មានឯករាជ្យជាច្រើនក្នុងប្រទេសកម្ពុជាឬតើការផ្លាស់ប្ដូរនេះនឹងបន្តរហូតដល់ការបោះឆ្នោតជាតិឆ្នាំក្រោយទៀតឬយ៉ាងណាចម្ងល់ទាំងនេះនៅតែស្ថិតនៅក្នុងភាពអាចកំបាំងនៅឡើយវាអត់មានការផ្ដល់ព័ត៌មានអីឲ្យបានជម្រៅមុនណាដល់ទៅយើងមានការផ្លាស់ប្ដូរអញ្ចឹងគឺពួកគាត់វាអើតែម្ដងដូចខ្ញុំផ្ទាល់ក៏មានការពិបាកដែរមួយរវល់យើងឆ្ងល់ដែរដល់ទៅយើងដឹងរឿង Explore Feed ហ្នឹងបានយើងដឹងថាអូខេវាមានការបែងចែកដាច់ពីគ្នារវាង Facebook account និង Facebook page ណានេះបើតាមការលើកឡើងរបស់លោកណុកវីនាយកនៃនាយកដ្ឋានប្រព័ន្ធផ្សព្វផ្សាយរបស់មជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យឬ CCIM ដែលគ្រប់គ្រងលើការផ្សព្វផ្សាយរបស់វិទ្យុ VOD លោកណុកវីបានបញ្ជាក់ប្រាប់ VOA បន្ថែមថាក្រុមការងាររបស់លោកកំពុងរិះរកវិធីសាស្ត្រដើម្បីដោះស្រាយបញ្ហានេះផងដែរការផ្លាស់ប្ដូរសារបងរបស់ Facebook គឺមិនឲ្យសារដែលបង្ហោះដោយអ្នកមានទំព័រ Facebook ឬ Facebook Page ដូចជាស្ថាប័នព័ត៌មានអង្គការមិនមែនរដ្ឋាភិបាលឬស្ថាប័នពាណិជ្ជកម្មជាដើមផ្សព្វផ្សាយដំណឹងរបស់ខ្លួននៅក្នុង News Feed ដូចធម្មតានោះទេក៏ប៉ុន្តែវាបង្ហាញនៅលើមុខងារថ្មីផ្សេងមួយទៀតរបស់ Facebook គឺ Explore Feed ទៅវិញតែវាអាចបង្ហាញនៅលើ News Feed ដូចធម្មតាផងដែរលុះត្រាតែអ្នកមានទំព័រ Facebook ឬ Facebook Page បង់ប្រាក់ឲ្យក្រុមហ៊ុន Facebook វាត្រូវបានធ្វើឲ្យមតិសាធារណៈមានការងឿងឆ្ងល់ថាហេតុអ្វីបានបញ្ហានេះត្រូវបានចាប់ផ្ដើមអនុវត្តសាលបងនៅក្នុងប្រទេសដូចជាកម្ពុជាដែលស្ថិតចំពេលដែលមានការធ្វើទុកបុកម្នេញផ្នែកនយោបាយមុនការបោះឆ្នោតជាតិឈានចូលមកដល់នោះកញ្ញាម៉ាយ៉ា Gilly Chapman ស្ថាបនិកនៃអង្គការ Cambodian InTech ឬខ្មែរនៅក្នុងវិស័យបច្ចេកវិទ្យានិងជាអ្នកវិភាគប្រចាំតំបន់បច្ចេកវិទ្យាអាមេរិក Silicon Valley បានសរសេរក្នុងសារអេឡិចត្រូនិកឬ email មកកាន់ VOA យ៉ាងដូចនេះថានៅត្រង់ចំណុចនេះខ្ញុំមិនបានឃើញពីការសួរនាំអ្វីពី Facebook ទាល់តែសោះដែលអាចទទួលស្គាល់ពីផលប៉ះពាល់អវិជ្ជមាននៃការពិសោធន៍ដែលបានធ្វើទៅលើក្រុមប្រទេសទាំង6នេះលោកប៊ុនថារំអ្នកសរសេរ blog បច្ចេកវិទ្យាមួយរូបនៅក្នុងប្រទេសកម្ពុជានិងជាស្ថាបនិក Cookie Tree បានលើកឡើងថាសម្រាប់ Facebook ការព្យាយាមប្រើវិធីសាស្ត្រថ្មីៗក្នុងការកេងចំណេញពីការផ្សាយពាណិជ្ជកម្មនៅក្នុងទីផ្សារមួយដែលធ្លាក់ចុះពីការទិញចំនួន like គឺសំខាន់ជាងបទពិសោធន៍របស់អ្នកប្រើប្រាស់ទៅទៀតលោកប៊ុនថារំមានប្រសាសន៍ក្នុងន័យដើមយ៉ាងដូចនេះវាគឺជាលើកដំបូងបង្អស់ដែលបញ្ហានេះកើតឡើង Facebook គួរតែធ្វើអ្វីប្រសើរជាងនេះក៏ប៉ុន្តែចុងក្រោយបង្អស់វាគឺជាក្រុមហ៊ុនបច្ចេកវិទ្យាដ៏ធំក្នុងពិភពលោកដែលអាចធ្វើការសម្រេចចិត្តដោយមិនស្ដាប់មតិរបស់អតិថិជនផងខ្លួនការផ្លាស់ប្ដូរ News Feed របស់ខ្លួនក៏បានធ្វើឡើងក្រោយពីក្រុមហ៊ុននេះរងការរិះគន់ពីការចែកចាយព័ត៌មានមិនពិតអំឡុងពេលយុទ្ធនាការបោះឆ្នោតរបស់សហរដ្ឋអាមេរិកកាលពីឆ្នាំទៅមិញលោកប៊ុនថារំមានប្រសាសន៍បន្ថែមក្នុងន័យដើមយ៉ាងដូចនេះប្រទេសកម្ពុជាមានអ្នកចូលចិត្ត Facebook ជាច្រើនក៏ប៉ុន្តែពេលវេលានៃការចាប់អារម្មណ៍លើ Facebook, Google និង Twitter កំពុងត្រូវបានដុតបំផ្លាញដោយសារតែតួនាទីរបស់វាអំឡុងពេលបោះឆ្នោតនៅសហរដ្ឋអាមេរិកកាលពីឆ្នាំទៅមិញក្រុមហ៊ុនទាំង3នេះត្រូវបានកោះហៅសាកសួរដោយគណៈកម្មាធិការស៊ើបការណ៍នៃព្រឹទ្ធសភាអាមេរិកកាលពីសប្តាហ៍មុនជាទីដែលការគ្រប់គ្រងលើសកម្មភាពរបស់ក្រុមហ៊ុនទាំង3នេះត្រូវបានធ្វើឡើង
ក្នុងសប្តាហ៍ដដែលនេះក្រុមហ៊ុន Facebook បានបំបែកឯកតកម្មរបស់ខ្លួនក្នុងការទទួលបានចំណូលខ្ពស់បំផុតដែលមិនធ្លាប់មានដោយក្នុងមួយត្រីមាសចំណេញដល់ជាង 4,000 លានដុល្លារអាមេរិកក្នុងនោះដែរក្រុមហ៊ុន Facebook ក៏បានបំបែកឯកតកម្មតម្លៃភាគហ៊ុនរបស់ខ្លួនផងដែរជាមួយនឹងការបោះឆ្នោតក្នុងប្រទេសកម្ពុជាដែលឈានចូលមកដល់នៅឆ្នាំខាងមុខរដ្ឋាភិបាលកម្ពុជាកាលពីខែសីហាកន្លងទៅបានបើកយុទ្ធនាការបិទស្ថានីយ៍វិទ្យុក្នុងស្រុកយ៉ាងហោចណាស់ចំនួន10ដែលផ្ដល់ការផ្សាយឲ្យវិទ្យុអាស៊ីសេរីសំឡេងសហរដ្ឋអាមេរិក VOA និងវិទ្យុសំឡេងប្រជាធិបតេយ្យ VOD ភ្លាមៗនោះស្ថាប័នព័ត៌មានទាំង3បានបង្វែរការផ្សាយរបស់ខ្លួនទៅលើទំព័រ Facebook ដែលមានអ្នកប្រើប្រាស់ក្នុងស្រុកជាង 1/3 នៃចំនួនពលរដ្ឋកម្ពុជាសរុប15លាននាក់ជាការពិត Facebook និងការផ្សាយវីដេអូតាម Facebook គឺជាប្រភពដ៏ពេញនិយមក្នុងការទទួលព័ត៌មានរបស់ពលរដ្ឋកម្ពុជាក្នុងឆ្នាំ2016នេះបើតាមការសិក្សាស្រាវជ្រាវមួយរបស់អង្គការ Asia Foundation និងអង្គការ Open Society អ្នកនាំពាក្យវិទ្យុអាស៊ីសេរីលោក Rohit Mahajan បាននិយាយថាពេលវេលានៃការធ្វើពិសោធន៍របស់ Facebook គឺតិចជាងឧត្តមគតិលោក Rohit Mahajan សរសេរមកកាន់ VOA ក្នុងន័យដើមថាខ្ញុំអាចនិយាយថាការផ្សព្វផ្សាយរបស់វិទ្យុអាស៊ីសេរីផ្នែកខេមរៈភាសាលើទំព័រ Facebook ដោយមិនបង់លុយគឺរងការប៉ះពាល់ដោយមានការធ្លាក់ចុះយ៉ាងគំហុកចាប់តាំងពីដើមខែបើធៀបនឹងចុងខែគឺប្រមាណ 50%លោក Steven Pats ប្រធាននៃសហព័ន្ធ ICT នៃប្រទេសកម្ពុជានិងជានាយកប្រតិបត្តិនៃក្រុមហ៊ុនបច្ចេកវិទ្យាក្នុងស្រុក Pat Amazing និយាយថាសញ្ញាដ៏ធំចេញពីការសាកល្បងក្នុងប្រទេសកម្ពុជាគឺជាការចាញ់របស់គ្រប់ភាគីទាំងអស់ទាំងអ្នកប្រើប្រាស់ម្ចាស់អាជីវកម្មនិងអ្នកទិញពាណិជ្ជកម្មជាដើម I have followed Facebook quite religiously you know for the past 10 years andខ្ញុំបានតាមដានក្រុមហ៊ុន Facebook យ៉ាងមុតមមក្នុងអំឡុងពេល10ឆ្នាំមកនេះហើយក្រុមហ៊ុន Facebook បានចាប់ផ្ដើមលោបលន់ខ្លាំងឡើងខ្លាំងឡើងលោក Steven Pats បន្តថាក្រុមហ៊ុន Facebook បានប្រថុយប្រថានដោយការធ្វើឲ្យខកចិត្តដែលបច្ចុប្បន្នជាតុល្យភាពរវាងការចង់ឲ្យមានអ្នកប្រើប្រាស់និងអ្នកធ្វើទីផ្សារ And Facebook has to be careful that if they continue to maintain incremental increase of their active daily usersហើយក្រុមហ៊ុន Facebook គួរតែប្រុងប្រយ័ត្នប្រសិនបើពួកគេចង់រក្សាឲ្យបាននៅការបន្តកំណើននៃអ្នកប្រើប្រាស់សកម្មរបស់បណ្ដាញនេះប្រចាំថ្ងៃជាការពិតវិធីសាស្ត្របែបនេះនឹងអាចធ្វើឲ្យស្ថានភាពនេះកាន់តែពិបាកទៅនោះទេទោះជាយ៉ាងនេះក៏ដោយលោកថាមតិប្រឆាំងនានាទៅនឹងការសាកល្បងនេះនឹងត្រូវបានរឹតត្បិតដោយហេតុថានាពេលអនាគតដែលអាចមើលឃើញគឺគ្មានគូប្រជែងដែលអាចវាយបំបាក់នឹងជំនួសក្រុមហ៊ុន Facebook នោះទេកញ្ញាម៉ាយ៉ា ហ្គីលីស ឆាប់មែននិយាយថាបើយើងមើលវាក្នុងផ្លូវនេះវិញបើទោះជាក្រុមហ៊ុន Facebook ត្រូវបានគេដឹងថាចែកចាយព័ត៌មានជាសាធារណៈនិងរងការចោទប្រកាន់ថាបានអនុញ្ញាតឲ្យជនជាតិរុស្ស៊ីផ្សព្វផ្សាយការឃោសនារបស់ខ្លួនតាមរយៈការឃោសនាពាណិជ្ជកម្មពេញបណ្ដាញនេះអំឡុងពេលបោះឆ្នោតនៅអាមេរិកឆ្នាំ2016ក៏ពួកគេនៅតែរាយការណ៍មកថាបានទទួលផលចំណេញជាច្រើនដែលមិនធ្លាប់មានដដែលស្ថាបនិកនៃអង្គការ Cambodian Intex រូបនេះបានបន្តថាអ្វីដែលបានធ្វើហើយគឺធ្វើហើយប៉ុន្តែវាពិតជាអស្ចារ្យបើបានឃើញក្រុមហ៊ុន Facebook យ៉ាងហោចណាស់ទទួលស្គាល់នៅផលប៉ះពាល់អវិជ្ជមានទៅលើប្រជាពលរដ្ឋសេដ្ឋកិច្ចនិងនយោបាយពីការសាកល្បងផ្នែកទីផ្សាររបស់ខ្លួនលើកនេះរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំនៅវណ្ណរិននិង David Boy VOA អស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នករងចាំស្ដាប់ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះអ្នកស្រីសុបិន្ធិដាសូមជូនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញអ្នកស្រីបិន្ធិដាអរគុណលក្ខណាលោក Robert Mueller
រដ្ឋអាជ្ញាពិសេសដែលស៊ើបអង្កេតទៅលើការជ្រៀតជ្រែករបស់រុស្ស៊ីទៅក្នុងការបោះឆ្នោតជ្រើសរើសប្រធានាធិបតីអាមេរិកកាលពីឆ្នាំមុនឥឡូវនេះកំពុងតែពិនិត្យមើលទៅលើហិរញ្ញវត្ថុរបស់លោកប្រធានាធិបតីដូណាល់ ត្រាំដោយត្រួតពិនិត្យទៅលើកំណត់ត្រាអំពីប្រាក់កម្ចីរាប់រយលានដុល្លារអាមេរិកដែលធនាគារ Deutsche បានឲ្យដល់ក្រុមហ៊ុនអចលនទ្រព្យដ៏មហាសាលរបស់លោកត្រាំនេះបើយោងតាមសេចក្តីរាយការណ៍ពីប្រព័ន្ធផ្សព្វផ្សាយនានាលោក Mueller បានចេញដីកាដើម្បីស្នើពិនិត្យមើលលើកំណត់ត្រាទាំងនេះកាលពីប្រហែលសប្តាហ៍មុនហើយធនាគារនេះបានឲ្យដឹងថាខ្លួនអនុវត្តទៅតាមសំណើនេះប៉ុន្តែនឹងមិនផ្តល់ព័ត៌មានលម្អិតអំពីកិច្ចការជំនួយរបស់ខ្លួនជាមួយនឹងមេដឹកនាំអាមេរិកនោះឡើយនេះបើយោងតាមទីភ្នាក់ងារសារព័ត៌មាន Reuters និង Bloomberg News ក្រសួងយុទ្ធសាស្ត្ររុស្ស៊ីបានចាត់ទុកប្រព័ន្ធផ្សព្វផ្សាយចំនួន9ដែលឧបត្ថម្ភដោយរដ្ឋាភិបាលអាមេរិករួមទាំង VOA ផងនោះថាជាទីភ្នាក់ងារបរទេសដែលការនេះអាចធ្វើឲ្យមានភាពស្មុគស្មាញក្នុងការធ្វើប្រតិបត្តិការរបស់ពួកគេនៅក្នុងប្រទេសរុស្ស៊ីក្រសួងនេះក៏បានដាក់បញ្ចូលវិទ្យុអឺរ៉ុបសេរីឬ Radio Free Europe និងស្ថានីយ៍ដៃគូចំនួន7ទៀតថាជាទីភ្នាក់ងារបរទេសផងដែរបន្ទាប់ពីមានការព្រមានរបស់ក្រសួងនេះកាលពីខែមុនអ្នកស្រាវពេលដែលលោកប្រធានាធិបតីដូណាល់ ត្រាំក៏ហៅមេដឹកនាំពិភពលោកដើម្បីពិភាក្សាអំពីលទ្ធភាពនៃការផ្លាស់ប្តូរគោលនយោបាយសហរដ្ឋអាមេរិកពាក់ព័ន្ធនឹងទីក្រុងយេរូសាឡិមនោះមានការរិះគន់ជាបន្តបន្ទាប់ពីមជ្ឈតំបន់មជ្ឈមបូព៌ាអឺរ៉ុបនិងពីពិភពលោកទាំងមូលបន្ទាប់បីជាគ្មានការសម្រេចណាមួយត្រូវបានប្រកាសឡើងនោះសេចក្តីថ្លែងការណ៍មួយក្នុងចំណោមសេចក្តីថ្លែងការណ៍ខ្លាំងៗជាច្រើនដែលប្រឆាំងទៅនឹងការផ្លាស់ប្តូរទៅក្នុងគោលនយោបាយសហរដ្ឋអាមេរិកក្នុងការទទួលស្គាល់ទីក្រុងយេរូសាឡិមថាជារដ្ឋធានីរបស់អ៊ីស្រាអែលនោះគឺធ្វើឡើងដោយប្រធានាធិបតីទូគីលោករីជីបតាជីបអឺដកាន់ដែលជាសម្ព័ន្ធមិត្តដ៏សំខាន់របស់អង្គការអ៊ុតង់កាលពីថ្ងៃអង្គារម្សិលមិញនេះជិតមួយសប្តាហ៍បន្ទាប់ពីលោកប្រធានាធិបតីផូលប៊ីចាប្រកាសធ្វើសង្គ្រាមប្រឆាំងនឹងក្រុមបំបែកខ្លួននិយាយភាសាអង់គ្លេសមកពលរដ្ឋរាប់ពាន់នាក់បានរត់ភៀសខ្លួនចេញពីភូមិនានាស្ថិតនៅតំបន់ដែលនិយាយភាសាអង់គ្លេសក្នុងប្រទេសកាមេរូនពលរដ្ឋដែលភៀសខ្លួនទាំងនោះបានអះអាងថាពួកយោធាបានចាប់រំលោភសម្លាប់និងបៀតបៀនផ្លូវភេទទៅលើពួកគេក៏ប៉ុន្តែក្រុមយោធាបាននិយាយថាពួកគេចេញទៅការពារពលរដ្ឋទាំងអស់នោះវិញទេចំនួនពលរដ្ឋដែលធ្វើដំណើរតាមផ្លូវគុំបាម៉ាហ្វេក្នុងតំបន់នយោបាយភាសាអង់គ្លេសស្ថិតនៅភាគនិរតីប្រទេសកាមេរូនបានធ្លាក់ចុះយ៉ាងខ្លាំងផ្លូវនេះគឺជាផ្លូវសម្រាប់ធ្វើចរាចរទំនិញទៅវិញទៅមករវាងប្រទេសនីសេរីយ៉ានិងប្រទេសកាមេរូនផ្សាយរបស់ VOA នៅព្រឹកនេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនឹងអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រ khmer.voanews.com